come back จ้าជំរាបសួរជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំអមរាចាថ្ងៃនេះខ្ញុំចេញមកក្រៅខ្ញុំឃើញបន្លែដែលក្មួយខ្ញុំដាំណាពេលខែមិនដឹងជាយើងដាំ winter អីពេល winter ចាហើយនេះគឺកាត់រាល់ថ្ងៃរាល់អាទិត្យគឺដោះមកមើលបងប្អូនមើលនេះឡើងជ្រុបជ្រុលហ្មងណាហើយឥឡូវវាចូលដល់ spring ដល់ពេល spring អញ្ចឹងទៅវាដូចថាវាដុះលឿនព្រោះវាក្តៅហ៎ដល់ពេលអញ្ចឹងទៅខ្ញុំគិតថាខ្ញុំមកកាត់វាដើម្បីយកទៅដាក់ជាមួយនឹងបន្លែហើយកិនបន្លែឲ្យកូនណាទឹកបន្លែចាំខ្ញុំបង្ហាញពេលល្ងាចឥឡូវហ្នឹងខ្ញុំកាត់វាទុកឲ្យហើយដើម្បីលាងទឹកត្រាំទឹកឲ្យវាស្រួយអញ្ចឹងណាចាហើយតាមអាទឹកហ្នឹងដុះមកទ្រុបទ្រុលទៀតឲ្យបងប្អូនមើលដែរអូយល្អមែនទែនណាអាហ្នឹងហៅ baby spinach ខ្មែរយើងមានឈ្មោះអីហើយបើនៅខ្មែរគេហៅអីគេបងស្រីខ្ញុំចូលចិត្តណាគាត់ហៅអីពុយលេងបងស្រីស្វាយស៊ីណាណាហ្នឹងហើយគាត់ថាហ្នឹងពុយលេងអញ្ចឹងខ្ញុំមិនសូវដឹងទេឥឡូវពុយលេងពុយអីយើងកាត់ទាំងអស់គ្នាមកកាត់ពុយពុយទាំងអស់គ្នាមកនេះឥឡូវខ្ញុំកាត់បានមកច្រែងប៉ុណ្ណឹងណាឃើញហើយបងប្អូនហើយដល់ពេលទីទៀតខ្ញុំត្រាំទឹកឲ្យវាស្រួយល្អណាបាទខ្ញុំកាត់វាឲ្យហ្នឹងហើយដុសលឿនមែនទែនពេលខ្ញុំចង់ហូបមីពេលខ្ញុំចង់ហូបជាមួយលក់ដូចជាបុកអំបិលដែលខ្ញុំធ្វើវីដេអូមុនហ្នឹងណាចាក៏ខ្ញុំទៅបេះមកដែរហើយនេះខ្ញុំយកគល់រៀងធំតិចយកគល់មកទាំងអស់ពីព្រោះអីខ្ញុំដាក់កិនយកទឹកណាចាហើយខ្ញុំលាងវាឲ្យស្អាតចឹងទៅហើយត្រាំទឹកវាទៅហើយមិនម៉ាអីចាំយើងជួបគ្នាល្ងាចនេះពេលខ្ញុំធ្វើ vegetable and fruit juice ខ្មែរយើងថាទឹកបន្លែចាទាំងអស់គ្នាណោះអញ្ចឹងល្ងាចនេះយើងជួបគ្នាទៀតណា see you soonជាប្រកាសព្រឹកមិញហ្នឹងគឺយើងកាត់បន្លែអូខេឥឡូវថ្ងៃនេះកូនតារៀនកូនអីតៃខ្វាត់ដូរហើយម៉ោនកំពុងតែនេះធ្វើម្ហូបសម្បើមចាសុំទោសឬសម្លេងលាន់តិចចាំខ្ញុំនិយាយឮតិចព្រោះអីខ្ញុំកំពុងតែអាំងសាល់មិនណាចាបើសិនជាចង់បានរេស៊ីពីហ្នឹងចាំខ្ញុំដាក់ជាមួយនឹងវីដេអូហ្នឹងឲ្យហើយឥឡូវយើងមកមើលថាតើបន្លែដែលខ្ញុំកិនហ្នឹងមានផ្លែផ្លែឈើអីទៀតអញ្ចឹងណាចាឥឡូវហ្នឹងខ្ញុំមានប៉មខៀវខ្ញុំមានប៉មធម្មតាហើយនេះខ្ញុំមានប្លាត់អូរ៉េនជបងប្អូនចង់បានក្រូចធម្មតាហ្នឹងក៏ដាក់ទៅអានេះគេហៅbeetroot ហ្នឹងហើយ beetroot នៅស្រុកខ្មែរយើងដឹងហៅអីអាហ្នឹងដូចស្អីគេពោះស្វាយចឹងណាពោះស្វាយចាហើយអាហ្នឹងអានេះទៅសក់ហ្នឹងមកហើយហ្នឹងអានេះ celery ចឹងមកចាហើយចំពោះហ្នឹងអានេះពីបេះពីផ្ទះខ្ញុំណាចានិយាយរួមបន្លែបងប្អូនណាដែលចង់ហូបបន្លែអីដាក់បន្លែហ្នឹងមកហើយអ្វីដែលល្អសម្រាប់សុខភាពពេលហ្នឹងគឺថាដោយសារតែកូនយើងដូចថាអត់សូវចូលចិត្តបន្លែជាពិសេសកូនស្រីខ្ញុំមិនសូវញ៉ាំបន្លែខៀវស្រស់ៗអញ្ចឹងទេណាខ្ញុំញ៉ាំតែការ៉ុតញ៉ាំតែសក់ញ៉ាំអីចឹងអញ្ចឹងមានតែមុខហ្នឹងឯងដែលខ្ញុំអាចធ្វើទៅកូនញ៉ាំបានអញ្ចឹងឯងមានខ្ញីមានអីយីរូបយើងចូលចិត្តបន្លែឈើអីដាក់បន្លែឈើហ្នឹងមកខ្ញុំត្រឡប់ធ្វើតែប៉ុណ្្នឹងខ្ញុំក៏ធ្វើតែប៉ុណ្្នឹងទៅអូខេឥឡូវខ្ញុំមកកាត់បន្លែឈើបន្លែអីហ្នឹងអញ្ចឹងណាចាការ៉ុតអីហ្នឹងខ្ញុំទុកតាមសបកអីចឹងមកហើយសាមសិនខ្ញុំនេះគឺជាចាស់ហើយណាម្សិលនេះម៉ូតចាស់បំផុតអាយុយ៉ាងហោចណាប្រហែល50ឆ្នាំដែរនេះពីម្ដាយក្មេងខ្ញុំហ្នឹងណាចាតមកពីម្ដាយក្មេងខ្ញុំចានេះរៀងធំអញ្ចឹងយើងកាត់វាមកណាbaby spinach ដែលខ្ញុំកាត់មកតាមធម្មតាយើងទិញសាទូចទូចតែនេះដាំខ្លួនឯងក៏មួយខ្ញុំដាក់ទឹកអីដាក់អីដល់អញ្ចឹងណាចឹងហើយអូខេយើងញុកវាចូលចឹងមកអាហ្នឹងយើងដាក់តិចច្រើនអីតាមហ្នឹងណាចាហ្នឹងឯងអាហ្នឹងឃើញទេបន្លែដាក់ចេញទឹកមកដល់ឥឡូវហើយនេះនេះយើងញុកចឹងមកអូខេតែយើងបើកគំតាក់នេះគំតាក់បើកមកចេញមកWe'll be right back.
bạn chạy châu nó dương cả lệ như cả lọc vi anh chẳng á nè đam bây ban châu chia từng ngón á chả kinh qua xa thế sai con đang ngay thằng được nông nông viên lại là thế chả được đầu bên phụ ai chả rồi thôi anh chẳng dương phụ từng ngón cái niềm con mà phụ mất chia ai dương nhâm chỉ mùi năng trai sao mình nó nè trai sao mình nhâm phải chả ăn đại chả thế nhé that's my favorite the skin it's really healthy chà hay crunchy mềm tên sủi nè bông bông xạ tơ đục mụn nè mình không tê tơ nhầm phụ mới sân đó oh my god we haven't had it for a while really nice chia what do you think with this yeah same skin I put the black orange as well really really good you should try okay chẳng ngờ nhầm có xong ออกคน ចំពោះ វីដេអូ មួយ នេះ គឺ ខ្ញុំ គ្រាន់ តែ ចង់ ចែក អំលែក ពី អ្វី ដែល ខ្ញុំ មាន សម្រាប់ ក្រុម គ្រួសារ ខ្ញុំ អញ្ចឹង ណា ចា បើសិន ជា បង ប្អូន ចូល ចិត្ត សូម កុំភ្លេច ជួយ like និង subscribe channel ខ្ញុំ ម្នាក់ មួយ ផង ណា ខ្ញុំ អរគុណ យ៉ាង ខ្លាំង អញ្ចឹង good night សូម ជម្រាប លា ចា bye bye